ធុនស៊ីហុងឬក៏បើសង្ឃឹម បើសង្ឃឹម ម៉ានភាគរយ 70% 70%បើសង្ឃឹមឬក៏ធុនស៊ីហុង បើសង្ឃឹម បើសង្ឃឹម បាទ ម៉ានភាគរយ 60% 60%មើលណាំឈៀវ បាទ បើសង្ឃឹមឬក៏ធុនស៊ីហុង បាទបើសង្ឃឹមហ្មង ម៉ានភាគរយ 65% ជួយ65 បាទ ចំយាយមើលបងប្អូនតទៀតតទៀតវាបន្ថែមវាបន្ថែមបើសង្ឃឹមឬក៏ធុនស៊ីហុង យកសង្ឃឹម ម៉ានភាគរយអា អឺ65 65%ចំមើលលោកគ្រូម្ដងលោកគ្រូបានច្បាស់ជាង បាទ បើសង្ឃឹមឬក៏ធុនស៊ីហុងលោកគ្រូ គូនេះបើសិនខ្ញុំស្រឡាញ់ខ្ញុំស្រឡាញ់បើសង្ឃឹមតែបើសិនជាបើសង្ឃឹមហាត់អត់ដល់គឺចាញ់បុក អាយ៉ាយ៉ាយ៉ាបាទ ចាញ់បុកក្មេងហើយ បាទមកក្មេងអាខ្វះចាញ់ក្មេងខ្វះក្មេងណាបាទមើលផលិតម្ដងតាមចំណងចំណូល ខ្ញុំ ចិត្តណា បាច់សួរខ្ញុំសង្ឃឹម100%ហ្មង ព្រោះទីមួយមកវាយផប់មកវាយបដានៅពេញហ្នឹងមកតាមបើសង្ឃឹម បាច់ បាទតាតាតាថងលោកគ្រូមកបើសង្ឃឹមឬក៏ធុន បើសង្ឃឹម បើសង្ឃឹមច្រើនមែនលោកគ្រូមកក្រាមឡើងទៀតបាទគ្រូមកក្រាមវិញយកបាទបើសង្ឃឹមឬក៏ធុនស៊ីហុង អឺបើនិយាយទៅ50 50ប៉ុន្តែបើបើសង្ឃឹមចាញ់ស៊ូចាប់ហើយ អាយ៉ាយ៉ាយ៉ា ព្រោះ5ទឹកអត់ហ៊ានធានា អាយ៉ា បាច់ដាច់ទឹក អូដូចលោកគ្រូរក្សាដែរអញ្ចឹងគ្រូរក្សាយកបើថាបើយកចំណងចំណូលចិត្តយកបើសង្ឃឹមតែបើបើសង្ឃឹមហាត់អត់ដល់ បាទហើយ បាទអាប្រាំទឹក បងឲ្យសួរមានណារោងអើមានណាតខ្ញុំរោង500រោងចោល5គុំ